អីនិងលោកពូ ចា ខ្ញុំបាទមកពីខាងស្រុកភ្នំព្រឹក ចាចា បាទហើយដោយលើមិនដឹងបាច់ទៅចាស់ចាស់ចាស់មួយចាដោយលើដំណឹងថាគាត់មានកូនច្រើន កូនច្រើនកូនមកពីខេត្ត ពីខ្វះខាតឲ្យចាស់ជរាទៀតតែពូមួយកម្លាំងនៅមមដែរ ដើមរួចទេហត់ ហើយបាទបងមួយបងមួយភូមិបងមួយភូមិនិងបងលោកភូមិក៏រាយការណ៍ដល់ខ្ញុំ ចា ដោយសារខ្ញុំជាប្រធានក្រុមការងារចុះជួយភូមិនេះអញ្ចឹង ចា ខ្ញុំក៏បាននិមន្តព្រះអង្គគ្រូចារិកាចូលរួម ចា រួមមេប៉ុស្តិ៍ស្គាល់មេប៉ុស្តិ៍ណា បាទ មេប៉ុស្តិ៍បួបាទហើយមកសួរទុកអីថ្ងៃនេះហើយមិនមានអីច្រើនទេតិចតួចពុកមកគ្រាកូនម៉ានកូន 7 8នាក់អស់ចាចុះមកអស់ហើយ នៅមូលហើយនោះ មូល បាទចៅម៉ាចៅ ចៅជួតច្រើន6 7ហើយ មានចៅទួតចៅ តែបងមានបានសំធរជូនគាត់ដែរទេណា បង្កើត អត់ទាន់បានធ្វើទីពូគាត់ទៅវិញមក គាត់ទៅមកដែរ គាត់មានបានពីនោះមក មានបានពី ទៅ នោះមក មានបានសំធរហើយអូអញ្ចឹងមិនអីទេ នៅនឹងណាក់បេនៅជាប់ជើងសាលារៀន តែខ្ញុំនេះមកនេះក្នុងនាមគណៈបក្សជាជននេះគេបោះឆ្នោតដែរហើយចាំជួយគណៈបក្សជន ចាចាចា បាទបាទមកមានអីមានសាញ មានអីទេបាទបាទគាត់ទៅលើកទឹកចិត្តថាតាក៏បកែយើងក៏បកែមិនថាតែជួបណា ចៅចៅជួតព្រោះចៅជួត បើ 5 3 4 5ហើយហើយអាណាចៅបកើវាច្រើនណាស់ហើយរាប់មិនអស់ទេចៅបកើចៅបកើនឹងរាប់មិនអស់រយច្រើនភ្លេច ចឹងអត់អីទេជូនពរហើយឲ្យបងទៀតណាបងទាំងពីរចិត្តនៅបាទចិត្តនៅអ៊ំប្រុស ចិត្ត អ៊ំអ៊ំស្រីអ៊ំស្រី ខ្ញុំជាងហើយជួតហើយចា អូហាជាងបងស្រី ចា បើចិត្តជាងអ៊ំដល់ជូនពរទាំងទាំងអស់គ្នាទាំងបាយមានអីអីទេមកខ្ញុំមកខ្ញុំក៏បានមកលោកខ្ញុំក៏បាននេះតែទៅមក ចាចា តែថាតែមួយរយៈនេះវារវល់នឹងខ្លួនអញ្ចឹងមិនទៅបានចុះជួបទេឥឡូវនេះបានមានគាត់អញ្ជើញមកពីស្រុកក្នុងព្រឹកហើយគាត់ជាប្រធានក្រុមការងារអត់មានតិចតួចនឹងគ្រាន់អាចជួយគ្នាមកគ្នា ចាចា ធ្វើម៉េចយើងវាអត់មានអីជាដុំកំពុនទេយើងមានតែទឹកចិត្តតិចតួចជួយគ្នាដើម្បីដោះពេលមកគ្នាហ្នឹងបាទហ្នឹងហើយអរគុណ ចា អរគុណនេះណាអរគុណជូនពរសុខច្រើន ហើយមានអីជូនពរមេមេ ហើយ ព្រះ ខ្ញុំ អង្គ ក៏អរគុណបងអរហើយណាច់តកិតឲ្យទឹកចិត្តខ្ញុំមកប៉ុណ្ណេះដែរជូនខ្ញុំក៏អរគុណទឹកទាំងអ បាទបាទអរគុណ អរគុណហើយសូមអរផង ពិចារការវត្តអូបាយខ្លះ ចា អត់អី ចា